នៅក្នុងប្រទេសអ៊ីតាលីមេម៉ាហ្វៀជាក្រុមម៉ាទីអូមេស៊ីណាដេណារ៉ូបានបាត់បង់ជីវិតដោយមហារិទ្ធពវៀនធំនៅក្នុងមន្ទីរពេទ្យថ្ងៃច័ន្ទទី25កញ្ញាមេម៉ាហ្វៀអ៊ីតាលីនោះនេះជាអ குற்ற ជនម្នាក់ក្នុងចំណោមអ குற்ற ជនចំនួន10នាក់ដែលពិភពលោកបានស្វែងរកចាប់ខ្លួនខ្លាំងជាងគេនេះក៏ដូចជាតើនោះគេជាហេតុការណ៍ដៃឆៅសម្រាប់មនុស្សយ៉ាងច្រើនដោយគ្មានត្រាប្រណីជាមួយនឹងចំនួនមនុស្សដែលខ្ញុំបានសម្រាប់ផ្ទាល់ដៃខ្ញុំអាចបំពេញនៅទីកន្លែងបញ្ចុះសព មួយនេះជាសម្ដីរបស់ Matteo <imitation> Messina Denaro ដែលបាននិយាយប្រាប់មិត្តម្នាក់ចុះផ្សាយដោយកាសែតអ៊ីតាលីចាប់កំណើតក្នុងថ្ងៃទី26ខែមេសា1962 Matteo Messina Denaro បានផ្ដើមប្រព្រឹត្តបទអุกក្រិតកម្មលึกទី1ក្នុងវ័យ18ឆ្នាំ កសិករដៃឆៅដកខូខៅរុកនេះត្រូវបានទីឡាកាកាត់ទោសឲ្យជាប់ពន្ធនាគារអស់មួយជីវិតក្នុងបទរួមដៃសម្រាប់ចៅក្រមចំនួន២អ្នកក្នុងឆ្នាំ1992 បាទគឺត្រប់ទៅមេម៉ាស់ជាអ៊ីតាលីមាតេអូមេស៊ីណាដេណារ៉ូត្រូវបានតឡាការកាត់ទោសដាក់គុកមួយជីវិតចំនួន6ដងតែការកាត់ទោសទាំងអស់ស្រុតស្ទាំងជាការកាត់ទោសកំបាំងមុខមានន័យថាក្នុងរយៈពេល30ឆ្នាំអ ுக ្រិតជននោះនេះបានរួចផុតពីសំណាញ់របស់ប៉ូលីសដំបងគេគិតថារូបមាតេអូមេស៊ីណាដេណារ៉ូនោះនៅបរទេសដោយគេប្រទេសឃើញនៅអាមេរិកខាងត្បូង តែតាមពិតទៅនោះ Matteo Messina Denaro បានរស់នៅនៅក្នុងคอนโดមួយស្ថិតក្នុងស្រុកតូចមួយនៅប៉ែកខាងលិចក្រុងស៊ីស៊ីល Matteo Messina Denaro បានរស់នៅដោយប្រើឈ្មោះខ្លែងៗតាំងខ្លួនធ្វើជាគ្រូពេទ្យចេញដើរលំហែរកាយខាងក្រៅទៅផ្សារមានស្រីគំនាន់ចិត្តចរើនអ្នកនិងមិត្តភ័ក្តិរួមទាំងក្រុមគ្រួសារដោយមិនបារម្ភអ្វីទាំងអស់ តែក្នុងពេលជាមួយគ្នានេះមាតេអូមេស៊ីណាដេណារ៉ូនៅបន្តជាផ្ទាំងស៊ិបនៃការស្វែងរកចាប់ខ្លួនដោយក្រុមអ្នកស៊ើបអង្កេតបានដាក់បង្កប់កូនមីក្រូមួយនៅក្រោមកៅអីក្នុងផ្ទះរបស់បុនស្រីគាត់តាមរយៈកូនមីក្រូនេះក្រុមអ្នកស៊ើបអង្កេតបានដឹងថាមាតេអូមេស៊ីណាដេណារ៉ូមានជំងឺមហារីកពពែថុំនិងបានចេញទៅព្យាបាលនៅមន្ទីរពេទ្យ81 បន្ទាប់មកក្រមអ្នកស៊ើបអង្កេតក៏បានប្រមូលយកទនន័យពីមន្ត្រីប៉េតដើម្បីស្វែងរកទីកន្លែងរសនៅរបស់ Matteo Messina Denaro គឺតើបក្នុងខែម៉ាការ៉ាដែលប៉ូលីសចាប់បាន Matteo Messina Denaro រួចយកទៅដាក់គុកនិងដែលនៅទីបំផុតមេម៉ាហ្វ្យាអ៊ីតាលីរូបនេះបានអស់ជីវិតដោយជំងឺមហារីកពពោះក្នុងថ្ងៃទី25កញ្ញា